ទូរទស្សន៍ឯកជនផ្ដើមចេញនៅព័ត៌មានជាបន្តទៀតតកតងទៅនឹងវឌ្ឍនភាពនៅក្នុងប្រទេសកម្ពុជាបច្ចុប្បន្ននេះកម្ពុជាមានសុខសន្តិភាពមានការអភិវឌ្ឍរីចម្រើនយើងបន្តគៀកគរនៅវិនិយោគិនបរទេសមកបណ្ដាទុនវិនិយោគបន្ថែមទៀតនៅក្នុងប្រទេសកម្ពុជាបើតាមការឲ្យដឹងពីឯកឧត្តមឧបនាយករដ្ឋមន្ត្រីស៊ុនចាន់ថុលអនុប្រធានទី1នៃក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាហៅកថា រយលានដុល្លារដែលរំពឹងថាតាមរយៈការវិនិយោគថ្មីៗនេះគឺជាការរួមចំណែកនៅក្នុងការជំរុញកំណើនសេដ្ឋកិច្ចជាតិថ្លែងប្រាប់អ្នកសារព័ត៌មានពេលចុះពិនិត្យវឌ្ឍនភាពតំបន់សេដ្ឋកិច្ចពិសេសនៅក្រុងបាវិតខេត្តស្វាយរៀងកាលពីថ្ងៃទី31ខែតុលាឆ្នាំ2021ឯកឧត្តមឧបនាយករដ្ឋមន្ត្រីស៊ុនចាន់ថុលបានឲ្យដឹងថាតាមរយៈ អញ្ជើញអមដំណើរសម្ដេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីទៅកាន់ប្រទេសចិនកាលពីពេលថ្មីៗនេះក្នុងនាមក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាសម្រេចបាននៅលទ្ធផលសំខាន់ៗធំ4គឺទី1ការចុះអនុស្សរណៈ4រវាងរាជរដ្ឋាភិបាលកម្ពុជាជាមួយនឹងរដ្ឋាភិបាលចិនទី2កិច្ចព្រមព្រៀងក្របខ័ណ្ឌតកតងនឹងការសាងសង់សំទោសការកសាងតកតងទៅនឹង ការសាងសង់ព្រែកជីកហ្វូណនដេជោទី3កិច្ចព្រមព្រៀងរវាងក្រសួងពាណិជ្ជកម្មនិងក្រុមហ៊ុនអាលីបាបានិងទី4គឺកិច្ចព្រមព្រៀងរវាងក្រសួងប្រៃសណីនិងក្រុមហ៊ុនវែលវេ ជាមួយគ្នានោះឯកឧត្តមឧបនាយករដ្ឋមន្ត្រីបាននាំមកនៅផ្លែផ្កាដល់កម្ពុជាចេញពីទស្សនកិច្ចនៅប្រទេសចិនគឺក្រុមហ៊ុនចិនធំមួយនិងបណ្ដាទុនវិនិយោគនៅកម្ពុជាជាង500លានដុល្លារខណៈដែលដំណាក់ការទី1វិនិយោគចំនួន300លានដុល្លារនិងដំណាក់ការទី2វិនិយោគចំនួន200លានដុល្លារមានក្រុមហ៊ុន1យើងកំចេញតន់ចេញឈ្មោះមានក្រុមហ៊ុន1ដែលគាត់កំពុងពិចារណាជ្រើសរើសកម្ពុជា ឬប្រទេសថៃឬប្រទេសម៉ាឡេស៊ីដើម្បីដាក់ទុន500លានអានោះច្បាស់ខ្ញុំបងយើងខ្ញុំបានទៅដល់ជួបគាត់ជួបប្រធានក្រុមហ៊ុនបញ្យលអំពីសក្តានុពលនៃការដាក់ទុននៅកម្ពុជាហេតុដូចម្តេចគាត់ត្រូវឬគួរតែដាក់ទុននៅកម្ពុជាយើងក្រោយពីបញ្យលគាត់ច្បាស់ក្បាយហើយពេលនោះគាត់បានមើលមុខខ្ញុំគាត់ថាខ្ញុំសម្រេចចិត្តនឹងដាក់ទុននៅកម្ពុជាខ្ញុំមកទៅប្រទេសផ្សេងទេ ដាក់ទុនកម្ពុជា600លានដុល្លារសហរដ្ឋអាមេរិកដំណាក់កាលទី1 300លានដំណាក់កាលទី2 200លានអានេះច្បាស់ណាស់ឥឡូវគាត់កំពុងពិចារណាថាដាក់នៅក្រុងពិសេសនោះតំបន់សេចក្តីពិសេសនៅក្រុងពិសេសនោះឬតំបន់សេចក្តីនៅស្វាយរៀងយើងបាទអញ្ចឹងចង់ដាក់ណាក៏បានដែរឆ្មាខ្មៅក៏បានឆ្មាសក៏បានឲ្យចាប់កដោជូនជាតិបានបកកាងារជូនជាតិយើងខ្ញុំទទួលទាំងអស់ ឯកឧត្តមបានសម្ដែងនៅក្តីរំពឹងថាតាមរយៈការវិនិយោគថ្មីៗនេះគឺជាការរួមចំណែករបស់វិស័យឯកជនក្នុងការជំរុញកំណើនសេដ្ឋកិច្ចជាតិនិងផ្ដល់ឱកាសការងារជូនប្រជាពលរដ្ឋដើម្បីកាត់បន្ថយភាពក្រីក្រនិងធ្វើឲ្យជីវភាពប្រជាពលរដ្ឋកាន់តែប្រសើរឯកឧត្តមបានណែនាំដល់អាជ្ញាធរនិងស្ថាប័នពាក់ព័ន្ធគ្រប់លំដាប់ថ្នាក់ដែលទទួលបន្ទុកត្រូវចូលរួម អនុវត្តឲ្យបានល្អនៅភារកិច្ចសំខាន់4គឺទី1ទាក់ទាញវិនិយោគទី2ត្រូវសម្របសម្រួលនិងបង្កលក្ខណៈងាយស្រួលដល់វិនិយោគិនទី3ថែទាំឲ្យការវិនិយោគនោះឲ្យបានគង់វង្សនិងទី4ពង្រីកបន្ថែមទាំងរោងចក្រសហគ្រាសឬក្រុមហ៊ុនមកវិនិយោគថែមទៀតក្រៅពីការវិនិយោគដែលមានស្រាប់ក្នុងតំបន់សេដ្ឋកិច្ចពិសេសទាំងអស់នោះផងដែរ